្នេមាសឆ្នេប្រាក់ពេញពេញប្លុកសុំជំនាបសួរចាថ្ងៃនេះនៅបងប្អូនមកលេងឆ្នេមាសឆ្នេឥឡូវនេះអូយើងកំពុងធ្វើដំណើរទៅហើយហើយថ្ងៃដែលធ្វើដំណើរទៅហ្នឹងមិនធម្មតាមែនអាផ្លូវល្អអត់ឈឺទេណោះទៅជួបអាអូននោះនោះហ่าសួរនាំផ្លូវគាត់គាត់ថាទៅផ្លូវនេះចិត្តបបកទៅក្រៅឆ្ងាយខ្ញុំគាត់ជូនទៅអញ្ចឹងក៏ឲ្យគាត់ជូនទៅហើយឃើញផ្លូវពិបាកពេកក៏ជូនគាត់30,000សម្រាប់ធ្វើសហួយហ្នឹងតែក៏ទីឯងយើងក៏ទឹកចិត្តយើងអញ្ចឹងណាឆ្នេរមាសឆ្នេរប្រាក់ចាក្រៃគេផ្លូវគេស្រួលបួលប៉ុណ្ណាគាត់ថាបកទៅឆ្ងាយអញ្ចឹងអាអូននឹងជូនទៅវាត្រូវជីកាច់កង់ហ៎ហើយឡើងភ្នំផងហើយមានប្រៃមានអីអញ្ចឹងណាឥឡូវយើងមកដល់បានសម្រាប់ឆាយចូលមកដល់យើងទិញសុវត្ថិទិញអីម្នាក់ដូចជាប្រហែល5ដុល្លារអូប៉ិនកូនខ្ញុំ5ដុល្លារកូនប្រុសខ្ញុំហ៎មនុស្សធំ6ដុល្លារសុវត្ថិហ្នឹងយើងទិញហ្នឹងដើម្បីឲ្យគេជូនយើងដល់លេងអញ្ចឹងគេយកកអង្គុយមកដឹកយើងទៅតាមកន្លែងដាក់ដល់លេងនីមួយនីមួយអញ្ចឹងឥឡូវមកដល់ព្រៃកោងកាងហើយមកដល់លើស្ពានឈើដីសើមចា Hello អីគេ Hello guy ហើយចូលទៅក្នុងហ្នឹងឡើងត្រជាក់ដោយសារតែព្រៃកោងកាងច្រើនណាស់ដោយសារតែខែហ្នឹងរដូវប្រាំងអត់មានទឹកទេប៉ុន្តែនៅតែត្រជាក់ហ្នឹងគេទៅមុនពីបិទូកឯងប៉ុន្តែដោយសារតែពួកខ្ញុំទៅតាមក្រោយឡើងដើរផងផងថតផងចាជំរាបសួរពេញពេញប្លុកថ្ងៃនេះសូមនាំបងប្អូនមកកោះរាជបុត្រឥឡូវមកដល់ឥឡូវស្ពានដើមឈើសើមឥឡូវយើងមកដល់ស្ពានឈើដីសើមហើយសមាជិកដែរមកនេះHello. តោះសូហើយ តោះសូហើយ សិតដាក់តោះសូហើយ ឥឡូវយើងកំពុងតែទៅឆ្លងស្ពានដើម្បីអីគេ យើងកំពុងតែឆ្លងស្ពានដើម្បីទៅកោះសំពោចជីទូកមើលប្រៃសំការមកដល់កន្លែងជីទូកហើយមកដល់កន្លែងហ្នឹងគឺមានតកងទូកនេះចាំយើងហ្មងហើយយើងក៏ហុចសពុតឲ្យគាត់អញ្ចឹងទៅក៏ឡើងលើទូកជីដើម្បីបន្តដំណើរទៅកន្លែងមួយទៀតអញ្ចឹងណាហើយឥឡូវយើងឡើងលើទូកហើយនៅពេលដែលយើងជីហ្នឹងគឺត្រជាក់ដោយសារតែនិយាយទៅមានព្រៃកោងកាងព័ទ្ធជុំវិញហើយត្រជាក់ហើយទេសភាពនេះបងប្អូនមើលគួរទៅចង់គយគន់ហើយផ្លូវដែលជីទូកហ្នឹងអត់ធំទេឃើញហីមកច្រកសម្រាប់ជីទូកគេកន្លែងព្រៃកោងកាងហ្នឹងអញ្ចឹងណាហើយបានអញ្ចឹងហើយវាត្រជាក់អស់ដល់ពេលដែលជីទូកហ្នឹងពួកយើងក៏បានថតរុកលេងពោះរងាយណាបានមកអញ្ចឹងក៏ថតរុកលេងកំសាន្តទៅម្ដាយមិញខ្ញុំមកពីប្រាំងក៏ថតដែរអញ្ចឹងណារូបសបាយឆ្ងាយលេងសើចជាមួយបងប្អូនស្រីមកដល់កន្លែងច្រាំងនេះឥឡូវទូកចូលមកចតហើយឥឡូវមកចូលហើយនេះអាកង់អាគួយគេក៏នៅចាំយើងទៅវិញអញ្ចឹងណាតែមុនទៅវិញហ្នឹងកូនខ្ញុំបងប្អូនខ្ញុំដាក់ការ៉េមួយសិនចាបន្ទាប់មកយើងក៏ឡើងលើឡានអាគួយទៅកោះសំពោចមួយទៀតច្រឡំនិយាយថាកង់អាគួយឡានអាគួយចាក៏បន្តរណាជូនយើងមកហើយមកដល់កន្លែងគោដៅយើងដែលយើងត្រូវទៅទៀតគឺកោះសំពោចចាហើយកោះហ្នឹងស្អាតជិះមួយស្ទុះធំក៏មកដល់កន្លែងផ្លូវចូលទៅវិញចាហើយផ្លូវនេះកន្លែងយើងទិញសុវត្ថិមិញអស់ប៉ុន្តែគេឲ្យយើងជិះទៅខាង
ងនោះលេងសិនបន្ទាប់មកទៅគេឲ្យយើងចូលកន្លែងហ្នឹងហើយកោះសំពោចហ្នឹងបើសិនជាយើងអត់ចង់ជុះជិះជុំវិញលេងកន្លែងតែខ្ញុំទៅមិននេះទេយើងគ្រាន់តែចូលកោះសំពោចហ្នឹងយើងទិញសំបុត្រអស់តែ2រៀលទេតែបើយើងចង់ជិះជុំវិញមកសពហ្នឹងទាំងអស់ហ្នឹងទិញសំបុត្រអស់6រៀលមនុស្សធំកូនក្មេង5រៀលចាហើយឥឡូវនៅលើហ្នឹងគឺមានផ្ទាំងថ្មដូចខ្ញុំនិយាយអញ្ចឹងណាមានថ្មរូបទេពមានថ្មអណ្ដើកនេះអាកន្លែងតាមគេថាអាសអីហ្នឹងគឺសត្វតែមានឈ្មោះហ្នឹងដូចអានេះថ្មអណ្ដើកសមុទ្រអីចឹងហើយខ្ញុំរៀបរាប់អត់អស់ហេវាច្រើនដែរហើយខ្ញុំភាពយើងមើលទៅគឺស្អាតហ្មងចឹងណាមានសមុទ្រមានថ្មថតវាកាត់កាត់ដែរទេនោះថ្មសុនអ៊ូខុងចាហើយអានេះមានផ្លូវឡើងទៅលើទៀតដើម្បីមើលទេសភាពពីលើមកក្រោមគឺឃើញស្អាតថតរួចហើយអាកន្លែងដាក់លុយនេះមានចន្លោះដាក់លុយកូនស្រីខ្ញុំក៏មូលុយដាក់ដូចគេដែរចឹងទៅកន្លែងម្ដុំហ្នឹងឈ្មោះដូចជាថ្មទៅមុខទៀតដូចជាថ្មវីរៈបុរសចាកន្លែងនេះក៏សំពោចគេដាក់នេះហើយយើងមើលពីលើមកឃើញទេសភាពស្អាតហើយថតជុំវិញអញ្ចឹងហើយមកដល់នេះខ្ញុំថតរូបលេងជាមួយបងអូនស្រីខ្ញុំកាច់រកិច្ចរៀងលក្ខណៈកំ plai ណាបងប្អូនអាចទស្សនាបានចាមួយពីរបីដាំអោមើលសមុទ្រមើលអីណោះហើយនិយាយមកខាងនេះមើលព្រៃកោងកាងផងកាច់រកិច្ចរៀងបន្តិចទៅធ្វើដៃធ្វើជើងទៅអើយដាំមើលស្ដាំមើលស្ដាំមើលសមុទ្រតិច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 ដាំដាំមកទៀតអូគេឆាត់ចាញ់មើលឆ្វេងមើលថ្មមើលថ្មមើលថ្មអើមើលសមុទ្រដងទៀតមើលសមុទ្រដងទៀតព្រលខ្លួនចំហើយបន្ទាប់មកក៏អត់មានអីទេតែលេងកំសាន្តហើយយើងក៏មកពេញវិញណែឡើយនេះខ្ញុំថតលេងលក្ខណៈអ្នកលក់មឹកលក់អីតាមប៉ិតមានតែលក់អីចៃកន្លែងគេថតហ្នឹងណាអញ្ចឹងវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយក៏ត្រឡប់ទៅពេញវិញទៅដល់ពេញក៏យកប្រមោមហើយក៏ដើររកកន្លែងញ៉ាំអីរួចក៏ចូលផ្ទះវីដេអូរបស់នាងខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងចាអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនមានសុខភាពល្អនិងនៅទទួលទានមានបានអរគុណបាយបាយជំរាបលា